មន្ត្រីជាន់ខ្ពស់នៃអគ្គស្នងការដ្ឋាននគរបាលជាតិប្រាប់អាស៊ីសេរីនៅថ្ងៃទី8ខែមេសាថាសមត្ថកិច្ចប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃបានឃាត់ខ្លួននគរបាលពាក់ផ្កាយមួយម្នាក់ដែលជាស្នងការរងខេត្តកំពតគឺលោកអឹមឈួនរួមទាំងជនសង្ស័យពីរនាក់ទៀតកាលពីថ្ងៃទី6ខែមេសាព្រឹត្តិការណ៍បង្ក្រាបនេះសមត្ថកិច្ចរឹបអូសគ្រឿងញៀនចិត្ត2គីឡូក្រាមនិងផោះតាងមួយចំនួនទៀតអ្នកនាំពាក្យអគ្គស្ន
ដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងនៅក្នុងខេត្តកំពង់រូបនេះពិតជាប្រព្រឹត្តកំហុសមែននោះអញ្ញាធរនិងអនុវត្តតាមច្បាប់និងបដិសេធចេញពីក្របខណ្ឌនគរបាលជាតិលោកបដិសេធមិនអត្ថាធិប្បាយចំពោះសំណួរផ្សេងទៀតទេក្រុមហេតុផលថាសមត្ថកិច្ចជំនាញកំពុងបន្តនីតិវិធីស៊ើបអង្កេតយើងស្រាវជ្រាវរកគល់នឹងមិនខ្លោ ແລະខ្ញុំសូមទៅសារសិទ្ធិសិនដោយសារតែយើងកំពុងធ្វើការបន្តទៀតខ្ញុំមិនអាចជំភាក់អីផ្សេងទៀតទេព្រោះខ្ញុំទុកឲ្យបងប្អូនធ្វើការអាចចាប់ទុករូបសិនតែច្បាស់នោះសិនអាស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះបន្ថែមពីអ្នកនាំពាក្យតំណាងអាយកាអមតឡាការក្រុងភ្នំពេញលោកគុជកំឡុងអគ្គលេខាធិការរងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកម៉ាក់ជីតូនិងអ្នកនាំពាក្យស្នងការរាជធានីភ្នំពេញលោ
ដែលបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការក្រុងភ្នំពេញកាលពីល្ងាចថ្ងៃទី7ខែមេសាលោកថាសមត្ថកិច្ចជំនាញកំពុងពង្រីកការស៊ើបអង្កេតនិងស្វែងរកអ្នកពាក់ព័ន្ធតាមបណ្ដាខេត្តមួយចំនួនទៀតមន្ត្រីសង្គមស៊ីវិលស្វាគមន៍ចំណាត់ការទាំងរងរបស់អាជ្ញាធរទៅលើជនល្មើសដែលពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនពីព្រោះគ្រឿងញៀនកំពុងរីករាលដាលខ្លាំងនៅកម្ពុជាទាំងតាមទីក្រុងនិងជនបទប្រធានផ្នែកសំ
ចំពោះមន្ត្រីធំៗទាំងឡាយណាដែលប្រាទូនាទីប្រព្រឹត្តអំពើល្មើសច្បាប់ លោកតាត់ចាត់ធ្វើមកឲ្យសមាជិកបន្តតាមការស្រាវជ្រាវរកខ្សែបណ្ដាញដែលពាក់ព័ន្ធទៅនឹងបញ្ហានឹងដើម្បីយកមកធ្វើការប្រតិទូឲ្យបានត្រឹមត្រូវទៅតាមច្បាប់ហើយយើងនឹងបន្តការឃ្លាំមើលតរទៅទៀតថាតើចំណាត់ការរបស់សមាជិកនឹងចាត់វិធានការបានស្របនិងបានត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ដែរឬអត់បាទរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបង្ហាញថាយ៉ាងហោចណាស់មានមនុស្សជិត 20,000 នាក់ត្រូវបានសមាជិកចាប់ឃាត់ខ្លួននិងរឹបអូសគ្រឿងញៀនបានជាង 3 តោនក្នុងការបង្ក្រាបទូទាំងប្រទេសរយៈពេល